បាទជំរាបសួរបាទពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមករកត្រីឡើងមកនេះនេះគឺជាអរដែរដែរខ្ញុំធ្វើវីដេអូពណ៌ខ្លីនោះនឹងខ្ញុំមកពីអ្នកអូយ៉ាងអូនេះស្កែវីដេអូខ្ញុំថតទឹកបាទតបពីខ្ញុំថតអូនដែរអូនឯងចាប់ផ្ដើមមកខោឯណាចាប់ផ្ដើមត្រត់ត្រីមកអូនគឺគាត់ត្រង់មកខ្ញុំអ្នកកាន់កាមេរ៉ាមកហើយត្រង់ដំបូងហ្នឹងគឺអត់សូវមានទេមានតែកំពឹសទេឡាវាទុយទុយទុយថតតែអត់ជាប់មកបងប្អូនមានតែកំពឹសពីរមួយមកដំបូងយន្តតែទៅទីណាដែលពេលរណាអីទេចាំពីថតពីវាដល់ទីផ្លៃស្មានសអនទីហើយខ្ញុំកាន់កាមេរ៉ាក៏ថតថតអាយស្កាវជាអូនរោដល់ខ្ញុំថតលក្ខណៈវាសាច់អនវិញវាអត់បានខ្ញុំក៏ចុះទៅក្នុងឯងស្ទាល់ណាស់បងណាចុះទៅក្នុងឯងនេះគឺថាអត់បានបែរចេញអូនមួយមិននឹងដែរបងណាគឺវាលក្ខណៈថាទឹកហ្នឹងវាមានតែកំពឹសត្រីវាអត់សូវមានទេមើលចុះខែនេះហើយវាទឹករីងអស់រីងអស់តែខែហ្នឹងបងមកជាមើស្កាហ្វីលនេះអូនអត់ចេះកាន់កាមេរ៉ាថតទៅគូឈឺឈឺអញវត់ចាប់ដាំលើកឡើងបងប្អូនគឺថាអត់ប្រើអីសម្បុយតាមួយបងប្អូនណាអត់ទៅប្រាប់មកពូខៀមខ្លោដាឡើងទៅលើណាដើម្បីរកទឹកអីក៏កន្លែងណាណារីមានត្រីអូនពាក់អីក៏ហមនឹងដាទៅណានេះនេះចាប់ដាំលោទៅអីខ្ញុំដែលក្រោយនេះកាន់កាមេរ៉ាហើយនេះគឺទីអ្នកកាន់កាមេរ៉ាមើលហើយនេះមើលមើលដៃយីដៃខ្នៃមលបោនៅអូនេះអូហ្វេនៅដល់ហើយព្រមមកខ្ញុំក៏អោយអាអូននេះចំនឹងចំនឹងដល់ពីសំបានបានគឺទីណាក់ពុះមុនពីបានតែខ្លួនឯងប្រយោជន៍ផងពូមកចាំមើលចំចំនេះថាខ្ញុំរកបានឬក៏អត់បានបងប្អូនចាំទស្សនាដល់ដល់ចប់បានបងប្អូនមកនឹងដឹងថាខ្ញុំរកបានឬក៏មិនបានមកនេះគឺជាទឹកដែលយើងបានបានចូលហើយខ្ញុំក៏បដូរគ្នាម្នាក់មកដល់មកនេះគឺជាត្រីរបស់ខ្ញុំអ្នកដូរគ្នាដែលអាចជួបដៃអ្វីទីតាត្រីបានច្រើនមែនតែនតែសារបែញោអត់ថតទេស្កៅស៊ីវីតដៃដៃវិញតែត្រីវាត្រូវមកលបមកលបនេះរងបងចាំបើអូននេះជាមួយអេត្រីត្រីនេះអូនណាដូវដូវត្រូវក៏ទូស្ទីទៅថតមកបងអូននេះទូជគីមដូមកនេះមកដល់មកនេះមកដល់មកសារបែសារជួបដៃវិញពួកខ្ញុំក៏ដូមកនេះមកដល់ណែណោះចូលជូនហើយក៏បានព្រៃមួយពីរឬក៏កំពុះវិញបងបងប្អូនចាំមើលណាចុងចប់តាខ្ញុំរមែនប្រហែលនេះឥឡូវយើងធ្វើការចាក់ជួយព្រៃហ្នឹងក្លៀងឯណាសារអូននេះគីមកវិចារវិអាចារ្យហូរនៅប៉ែនេះណោណាហើយជាគចាក់សារគីមកវិចារវិអាចារ្យនេះចាក់ចូលឲ្យបងប្អូនតែចាក់ចូលទាំងកំពុះនឹងត្រីយកតែម្ដងហបងប្អូននេះលេងមិនតែមកញ៉ាំហើយត្រីវាវាចានអស់មកណែហើយញ៉ាំបាបានហើយអញ្ចាអស់ហើយណហើយហើយវាក៏ណក់ដៃគេមិនទោះពីយើងរើសត្រីហើយនេះគឺជាត្រីដែលយើងរកបានបាទបងប្អូននេះគឺជាត្រីរបស់យើងដែលយើងរកបានក្នុងរយៈពេលប្រហែលជា2ម៉ោងមួយនេះមកបងប្អូនណានេះគឺជាត្រីបាទហើយនេះគឺជាប្រកងអីមែនកងឯងខ្ពស់ច្រឡំអូយច្បាស់ហើយគឺរកបានមួយនេះដូចខ្ញុំថា